ឲ្យលក់តាំងពៅនៅខាងសើចូលមកខាងឲ្យលក់តាំងពៅ លក់ទាំងបើសុំថតសុំចូលថតវិញបានអត់ ចាអើយសាន់សុកឯងប្រឈប់ឯង ប្រឈប់ហើយ ឡើយចង់ថតរឿងអត់ ចង់ណាពេលសុំហែថាចាំតិចទៀតឡើយមិនឲ្យលក់ទាំងបើសិន និយាយរួមទៅខ្ញុំអត់ចង់យកទេបងប្អូនដោយសារតាក្លឹមណាទៅស្រឡាញ់តាគេអត់គាត់ខំប្រឹងថតខំប្រឹងអីទេលងស្នេហ៍គេអញ្ចឹងណាហើយលក់ដាច់ដែរ លក់ដាច់ថ្ងៃដាច់ខ្លាំងព្រួយមនុស្សមកច្រើនវាចូលឆ្នាំហ៎ តែគេស្គាល់ហើយគេមានអ្នកស្គាល់អាក្លឹមហើយជួយតិច ស្គាល់ច្រើនស្គាល់ច្រើន និយាយលេងសើចទេណាបងប្អូនខ្ញុំពិតជាសរសើរប្រូក្លឹមមែនតើសំខាន់ណាស់មកលក់ទឹកអំពៅនៅមុខ concert ហ្នឹងលក់ដាច់ខ្លាំងណាស់បងប្អូនប៉កែរកស៊ីមែនតើបងប្អូនជួយ comment មួយមកថាឲ្យយកប្រូក្លឹមអត់សើនៅភាពតស៊ូរបស់គាត់មែនតើបងប្អូនទោះបីខ្ញុំមិនឲ្យគាត់ថតក៏គាត់ព្យាយាមរកការងារផ្សេងធ្វើដែរខ្ញុំពិតជាសប្បាយចិត្តមែនតើពេលដែលប្រូក្លឹមចេះគិតអញ្ចឹងសំខាន់ណាស់លក់ដាច់ខ្លាំងណាស់បងប្អូនពេលហ្នឹង concert ខ្ញុំក៏ជួយទិញ3កំប៉ុងដែរបងប្អូនពេលហ្នឹងខ្ញុំទិញ3កំប៉ុងឲ្យគេ20000បាច់អាប់ទេអត់មានទេបងប្អូនអើយចង់អាប់ឲ្យយើងវិញទៀតខ្ញុំទៅសើវាហ្មងវាមនុស្សល្អខ្លាំងណាស់បងប្អូនស្មោះត្រង់តែដោយសារតែឥឡូវហ្នឹងខ្ញុំអត់ទាន់ថតវិញអត់ដឹងថាយកគាត់មកថតធ្វើអីចឹងណាបងប្អូនដោយសារតែកូនធីមខ្ញុំឥឡូវក៏វារៀងច្រើនអ្នកដែរអញ្ចឹងណា តាំងពៅទៀត អត់ទៅទាំងបើ អូយអ្នកទិញតាំងពៅស្អាតស្អាតមែន ស្អាតស្អាតច្រើនអើយ បងប្អូនណាប្រូក្លឹមលក់តាំងពៅនៅ concert ហ្នឹងកុំភ្លេចមកជួយទិញផងណាបងប្អូននៅខាងកំពង់ត្រាចណានេះបងប្អូននៅតាមផ្លូវនៅមុខផ្លូវ concert ហ្មងសំខាន់ឥឡូវគេសុំខ្ញុំថតវិញខ្ញុំអត់ទាន់ស្រេចសំខាន់គឺយើងលក់ហើយយើងបានលុយឯងសប្បាយចិត្តណាក្តីសុខណា ដីសុកវិញយើងលក់វាបានច្រើនដែរណាបើយើងគិតតែខ្មាស់គេកាលណាមាន អាយ៉ាប្រូក្លឹមឥឡូវចេះកាត់ណាបងប្អូនឥឡូវចង់ថតវិញអត់ ចង់តែសុំឲ្យដឹងឲ្យថតអត់ តើដឹងហើយឥឡូវចាំមើលសិនបងប្អូនបងប្អូន comment ច្រើនណាស់ថាឲ្យយកប្រូក្លឹមឥឡូវចាំមើលជាក់ស្ដែងសិនយកអត់ចឹងណាបងប្អូន bye bye.